សួស្តីអ្នកគ្នាជួបគ្នាជាមួយខ្ញុំដាលីម្ដងទៀតហើយនិយាយថាវីដេអូមួយរយៈក្រោយហ្នឹងខ្ញុំអាប់ឡូតអត់តែចុងថ្ងៃច័ន្ទទេអាវីដេអូមុនខ្ញុំសន្យាមួយគ្នាយើងថាខ្ញុំអាប់ឡូតវីដេអូតាំងថ្ងៃច័ន្ទហ៎ប៉ុន្តែនឹងចង់និយាយថាអត់ដឹងធ្វើមិនខ្មិចណាខ្ញុំធ្វើវីដេអូអាប់ឡូតអត់ទាន់ថ្ងៃច័ន្ទអញ្ចឹងមានតែធ្វើថ្ងៃណាផងថ្ងៃហ្នឹងអូខេអញ្ចឹងខ្ញុំលើកយកខេសមួយមកថ្ងៃហ្នឹងវាខ្ញុំមើលទៅវា interesting ខ្ញុំលើក case ហ្នឹងមកនិយាយដែរគេហៅ case ហ្នឹងថាជា ice cream killer ធម្មតាយើងទៅហាងក្រេបញ៉ាំយើងគិតថាយើងទៅញ៉ាំអីផ្អែមត្រជាក់ជាក់មានអារម្មណ៍ល្អអញ្ចឹងណាប៉ុន្តែនៅក្នុងករណីហ្នឹងអ្វីដែលអ្នកស្មាតដល់នៅពីក្រោមហាងក្រេបគឺមានមនុស្សស្លាប់លើសពីម្នាក់ហើយករណីនេះផ្ទុះខ្លាំងមែនតើនៅក្នុងប្រទេសអូទ្រីហើយនៅប្រទេសអេស្ប៉ាញអញ្ចឹងនៅថ្ងៃនេះយើងនាំគ្នាទៅស្វែងយល់ថាតើមានរឿងអ្វីបានកើតឡើងST Balis កើតនៅថ្ងៃទី6ខែ9ឆ្នាំ1978ហើយនាងកើតនៅក្នុងប្រទេសមិចស៊ីកូប៉ុន្តែក្រោយមកនៅពេលដែល Balis មានអាយុ5ឆ្នាំគ្រួសាររបស់ Balis បាននាំគ្នាទៅរស់នៅក្នុងប្រទេសអេស្ប៉ាញនៅពេលដែល Balis ធំពេញវ័យ Balis បានតាក់ទងជាមួយនឹងបុរសម្នាក់ហើយតំណែងស្នេហា Balis ជាមួយនឹងបុរសម្នាក់ហ្នឹងគឺតាក់ទងគ្នាបាន5ឆ្នាំហើយបុរសម្នាក់ហ្នឹងនៅពេលដែលតាក់ទង Balis ដំបូងគឺបានសុំ Balis រៀបការដែរប៉ុន្តែរហូតដល់ពេលមួយបាលីហ៊ានចប់សកលបាលីបានសួរទៅកាន់បរិភពអ្នកនឹងអំពីការរៀបការណាបរិភពអ្នកនឹងក៏និយាយទៅថាគេតាក់តងនឹងគឺអត់ចង់កាត់គូអីវែងឆ្ងាយជាមួយនឹងបាលីទេគ្រាន់តែតាក់តងគ្នាលេងៗអញ្ចឹងណាហើយម្ឡងពេលតែបាលីតាក់តងជាមួយនឹងអប៉ៈនឹងអប៉ៈនឹងស្ដីដាក់សម្ពាធឲ្យបាលីរហូតអញ្ចឹងនៅពេលនឹងបាលីមិនដឹងធ្វើម៉េចគេសុំបែកលក្ខណៈបរិភពអ្នកនឹងនិយាយថាបើសិនជានៅចង់រៀបការគ្នាអញ្ចឹងទៀតបែកគ្នាមកទៅអញ្ចឹងបាលីក៏បានបែកគ្នាជាមួយនឹងបរិភពអ្នកនឹងទៅហើយនិយាយពីថាបន្ទាប់ពីបែកគ្នាហើយបាលីបានលួចចូលឡានបរិភពអ្នកនឹងកាត់ព្រៀងឡានត្រង់ចំណុចហ្នឹងគេអត់និយាយទេថាបរិភពអ្នកនឹងមានរឿងអីកាត់ឡានសង្សារចាស់ហ្នឹងប៉ុន្តែគ្នាយើងសាកកត់មើលជិះឡានអត់ព្រៀងអាចនឹងមានរឿងអីកាត់ឡានអញ្ចឹងអានេះគឺជារឿងសង្សារចាស់ទី1របស់បាលីបន្ទាប់ពីបាលីបានរៀនចប់នៅសាកលក្រោយមកបាលីបានធ្វើដំណើរចេញពីប្រទេសអេស្ប៉ាញហើយទៅនៅក្នុងប្រទេសអាល្លឺម៉ង់វិញនៅពេលនោះបាលីបានរស់នៅក្នុងតំបន់នៅរបកដែលរស់នៅក្នុង host family មួយកន្លែងហើយបាលីបានធ្វើការនៅក្នុងហាងការ៉េមស្របពេលជាមួយគ្នានឹងបាលីបានឆ្លៀតពេលរៀន master រយៈពេល3ខែអំឡុងពេលដែលបាលីកំពុងតែធ្វើការនៅក្នុងហាងការ៉េមបាលីបានជួបជាមួយនឹងបុរសម្នាក់ដែលមានឈ្មោះថា Holger Hole ក្រោយមកអ្នកទាំងពីរក៏បានតាក់ទងគ្នាក្រោយមកទៀតបាលីជាមួយនឹង Holger នៅក្នុងឆ្នាំ2002ពួកគេទាំងពីរអ្នកក៏បានរៀបការជាមួយគ្នាហើយមករស់នៅជាមួយគ្នានៅក្នុងតំបន់ Berlin ហើយបាលីបានព្យាយាមធ្វើការងារជាច្រើនធ្វើការនៅក្នុងហាងផ្សេងៗដើម្បីរកលុយសម្រាប់បាលីជាមួយនឹង Holger និយាយពីថាអប៉ែ Holger ហ្នឹងលុយដែលបាលីរកបានទាំងអស់អប៉ែ Holger ហ្នឹងយកប្រមូលទុកឲ្យវាខកគេត្រង់ថាគ្រួសារគេភាគច្រើនស្រីជាអ្នកកាន់លុយប៉ុន្តែលើកនេះប្តីកាន់លុយឬចម្លែកខ្លាំងណាស់ហើយនិយាយថាអប៉ែ Holger ហ្នឹងបានយកឯកសារវីសារបស់បាលីទុកដើម្បីកុំឲ្យបាលីធ្វើដំណើរចាកចេញពីប្រទេសអាល្លឺម៉ង់និយាយទៅការរស់នៅជាមួយនឹង Holger ជីវិតរបស់បាលីគឺត្រូវគេគៀបសង្កត់រហូតមកអប៉ែ Holger ហ្នឹងជាមនុស្សបកាដាក់សម្ពាធខ្លាំងមែនទែនជេជេស្ដីស្ដីបើសិនជាបាលីអត់ធ្វើតាមអ្វីដែលអប៉ែ Holger នឹងបញ្ជាទេដឹងតែទូកសាច់ហើយហើយនិយាយមួយទៀតក្រោយមកបាលីបានដោកន្លែងធ្វើការទៅធ្វើការនៅក្នុងហាងក្រែមមួយកន្លែងផ្សេងទៀតប៉ុន្តែលើកនឹងម្ចាស់ហាងនិយាយថាយ៉ាប់មកតង់ទៀតអីបកែជេបកែល្អូបកែស្ដីឲ្យបាលីរហូតសំបីតែបាលីចូលបន្ទប់ទឹកក៏គ្មានសត្វដែរអញ្ចឹងនៅអំឡុងនឹងបាលីទៅផ្ទះជួបប្តីអាក្រក់មកហាងជួបតកែចោលម្សៀតអីណូនិយាយបិជាហីនិយាយទៅទៅផ្ទះជួបប្តីចោលម្សៀតមកហាងជួបតកែអាក្រក់គិតមិនឥឡូវបើសិនជាមនុស្សមានសតិអារម្មណ៍ធម្មតាក៏រៀងមានសម្ពាធខ្លាំងដែរកាលមកទៀតនៅក្នុងឆ្នាំ2005បាលីហើយនឹង Holger ពួកគេទាំងពីរអ្នកអន្សមលុយបានមួយចំនួនធំអញ្ចឹងនៅពេលហ្នឹងពួកគេបានផ្លាស់ប្ដូរទីលំនៅទៅរស់នៅក្នុងតំបន់ទីក្រុងវៀនណានៅក្នុងប្រទេសអូទ្រីសហើយពួកគេក៏បានទិញហាងការ៉េមមួយកន្លែងដែរហាងការ៉េមហ្នឹងវាស្ថិតនៅក្នុងអាគារជាមួយគ្នាហើយអផាតមិនហ្នឹងក៏នៅក្នុងអាគារហ្នឹងដែរនៅពេលហ្នឹងគឺមានតែបាលីម្នាក់ឯងទេដែលមើលលក់នៅក្នុងហាងក្រែមហ្នឹងហើយនិយាយពីថាលុយចំណេញទាំងអស់អប៉ែ Holger ហ្នឹងជាអ្នកយកទុកហើយលុយចំណេញដែល Holger ហ្នឹងយកទៅគឺយកទៅចាយខ្ជះខ្ជាយអបយោជន៍ហ្មងចាយនៅក្នុងវីដេអូហ្គេមចាយក្នុងវីដេអូហ្គេម
ហើយអណិតបាលីមែនតែនខំប្រឹងធ្វើការហើយមកផ្ទះវិញអាពាក់ហូកនឹងចេះស្ដីឲ្យយូមគៀបសង្កត់ទាំងផ្លូវកាយផ្លូវចិត្តអញ្ចឹងនៅពេលហ្នឹងបាលីលក្ខណៈថាអស់ចិត្តហើយលេងស្ដាយអាពាក់ចោលសៀននឹងទៀតហើយហើយក្រោយមកទៀតបាលីក៏បានស្គាល់បរិមម្នាក់ទៀតដែលគាត់មានឈ្មោះថា Manfred Hinterberger Manfred ហ្នឹងគឺគាត់ជាអ្នកលក់ម៉ាស៊ីនការ៉េមអញ្ចឹងបាលីបានស្គាល់ជាមួយនឹង Manfred ហើយបន្ទាប់មកអ្នកទាំងពីរអ្នកហ្នឹងគឺបាលីហើយនឹង Manfred ហ្នឹងចាប់ដើមតាក់ទងគ្នាហើយនិយាយថាបាលីជាមួយនឹង Hogger ពួកគេទាំងពីរអ្នកបានបាយគ្នាហើយប៉ុន្តែពួកគេនៅតែបន្តរស់នៅ Share Home ណានៅថ្ងៃទី27ខែ4ឆ្នាំ2008នៅយប់នោះបាលីបន្ទាប់ពីបានបិទហាងការ៉េមហើយនាងក៏បានត្រឡប់មកអផាតមិនរបស់នាងវិញដែលជាអផាតមិននាងនៅតែបន្តចែកនៅផ្ទះហ្នឹងរស់នៅជាមួយនឹងអិចរបស់នាងរស់នៅនឹងជាមួយនឹង Hogger នៅយប់នោះ Hogger បន្ទាប់ពីបានឃើញបាលីមកដល់ផ្ទះភ្លាមគឺឃើញមុខជេរយកជេរយកហ្មងប៉ុន្តែលើកហ្នឹងបាលីអត់ដូចលើកមុនទេ Slot Man ប៉ុន្តែនៅទុកណាអំឡុងពេលដែល Hogger កំពុងអង្គុយលេងវីដេអូបាលីបានយកកំភ្លើងខ្លីទៅបាញ់ពីក្រោយចំក្បាលរបស់ Hogger ចំនួន2គ្រាប់ហើយមួយគ្រាប់ទៀតបាញ់ចំសៀតផ្កា Hogger ក៏បានស្លាប់ភ្លាមភ្លាមមានសំណួរមួយចោតឡើងឯណាសួរថាហេតុអ្វីក៏អ្នកទាំងពីរនឹងរស់នៅជាមួយគ្នាយូរហើយបាលីរស់នៅជាមួយនឹង Hogger យូរហើយមិនក៏ទ្រាំយូរហើយហេតុអីក៏ទើបតែសម្រាប់នៅថ្ងៃហ្នឹងតើអាចចាត់ទុកថាបាលីជាឃាតករបានអត់វាមានហេតុផលដែលយើងត្រូវគិតមុនសិនណាឥឡូវយើងគិតថាបាលីបានចែករំលែកលុយដែលនាងរកបានទាំងអស់ពីញើសឈាមដែលបាលីបានរកតាមម្នាក់ឯងដែលនាងបានចែករំលែកលុយហ្នឹងជាមួយនឹង Hogger ជាមួយនឹង X husband នឹងទោះបីជាបាលីបានបាយជាមួយនឹង Hogger ក៏ប៉ុន្តែមែនប៉ុន្តែបាលីនៅតែចែករំលែកលុយចំណេញនឹងឲ្យទៅកាន់ Hogger និងចំណុចមួយទៀតពួកគេនៅតែបន្តរស់នៅជាមួយនឹងផ្ទះអផាតមិននឹងជាមួយគ្នាសួរថាតើអត់មានបញ្ហាផ្លូវចិត្តមិនខ្មិចបាទប៉ែ Hogger នឹងតែងតែជួបមុខស្ដីឲ្យរហូតនេះកាលតែខ្ញុំនិយាយចឹងមែនមានន័យថាខ្ញុំកាន់ជើងអ្នកមានបញ្ហាផ្លូវចិត្តហើយយកលេសថាខ្លួនឯងមានបញ្ហាផ្លូវចិត្តដែរសម្រាប់គេណាទោះបីជាយើងមានបញ្ហាផ្លូវចិត្តឬក៏យើងមានបញ្ហាអីក៏ដោយក៏មិនដោះថ្នាក់យកការសម្រាប់មនុស្សទៅដោះស្រាយបញ្ហាទាំងអស់ហ្នឹងដែរអញ្ចឹងគ្រាន់តែខ្ញុំអាណិតគាត់ដែលគាត់កើតមកជួបមនុស្សអត់ល្អធ្វើឲ្យគាត់នឹងរងសម្ពាធផ្លូវចិត្តអីចឹងទៅអញ្ចឹងនិយាយបកមកពីបាលីវិញបន្ទាប់ពីបាលីបានសម្រាប់ប្តីនឹងហើយបាលី plan ថានឹងរើចេញពីអផាតមិនហ្នឹងហើយអញ្ចឹងនៅពេលហ្នឹងបាលីគាត់បានយកភ្លើងទៅដុតសាកសពរបស់ Hogger នៅក្នុងអផាតមិនហ្នឹងប៉ុន្តែបន្ទាប់ពីដុតទៅផ្សែងគឺហុយឡើងពេញអផាតមិនហ្នឹងហ្មងដូច្នេះបាលីក៏ហៅដំណោះសាយផ្សេងនាងក៏បានយកឆេនសអាម៉ាស៊ីនអាណាអាឈើអាដែកហ្នឹងយកម៉ាស៊ីនអាណាអាហ្នឹងយកទៅអាសាកសពរបស់ Hogger ជាបំណែកកង់កង់ហើយបន្ទាប់មកបាលីបានយកបំណែកសាកសពទាំងអស់ហ្នឹងទៅដាក់ចូលទៅក្នុងទូតកកហើយនិយាយថាសភាពនៅក្នុងផ្ទះរបស់បាលីវិញគឺបាយឈាមពេញហ្នឹងហ្មងបាយឈាមឡើងពេញផ្ទះក្រោយមកទៀតនៅក្នុងឆ្នាំ2008នៅពេលហ្នឹងបាលីគឺត្រូវរើចេញពីអផាតមិនហ្នឹងហើយដូច្នេះបំណែកសាកសពដែលនៅក្នុងទូតកោហ្នឹងក៏ត្រូវរើចេញដូចគ្នាដែរក្រោយមកបាលីបានយកបំណែកសាកសពដែលបានកាត់បន្ទាប់ពីយកម៉ាស៊ីនអាឈើហ្នឹងកាត់លើកមុនហើយហ្នឹងយកអាបំណែកសាកសពកង់កង់ហ្នឹងយកទៅដាក់នៅក្នុងធុងការ៉េមហើយចាក់ស៊ីម៉ងពីលើហើយនិយាយពីថាផ្នែកក្បាលរបស់ Hogger ហ្នឹងគឺវាកក់ជាប់ទៅនឹងបាតទូតកោហ្នឹងហើយដូច្នេះអត់អាចយកក្បាលរបស់ Hogger ចេញពីទូតកកនឹងបានទេអញ្ចឹងហើយនៅពេលហ្នឹងបាលីក៏សម្រេចចិត្តចាក់ស៊ីម៉ង់ឲ្យពេញទូតកកនឹងតែម្ដងក្រោយមកទៀតបាលីបានយកធុងក្រែមដែលចាក់ពេញដោយស៊ីម៉ង់ហ្នឹងយកទៅលាក់នៅជាន់ក្រោមដីដែលស្ថិតនៅក្រោមហាងរបស់នាងហើយដោយសារតែទូតកកនឹងវាធំហើយនាងបានចាក់ស៊ីម៉ង់ពេញអញ្ចឹងវាធ្ងន់ខ្លាំងណាស់បាលីអាចលើកទូតកកនឹងម្នាក់ឯងទេអញ្ចឹងបាលីក៏បានទៅហៅមិត្តភក្តិរបស់នាង2នាក់ឲ្យមកជួយលើកទូតកកនឹងទៅដាក់នៅខាងខមជាន់ខាងខមអាគីកន្លែងដាក់អវ៉ាន់នៅខមអាគីនឹងហើយមិត្តភក្តិទាំង2នាក់ហ្នឹងក៏បានសួរបាលីដែរថាតា Hogger ទៅណាអញ្ចឹងណាបាលីក៏បានប្រាប់ទៅកាន់មិត្តភក្តិទាំង2នាក់ហ្នឹងថា Hogger ទៅដើរលេងនៅប្រទេសឥណ្ឌាបាត់ហើយហើយមិត្តភក្តិទាំងពីរអ្នករបស់បាលីហ្នឹងគឺអត់មានសង្ស័យទេជឿអ្វីដែលបាលីបានប្រាប់ហ្នឹងទៅហើយក្រោយមកទៀតនិយាយពីថាតំណងរវាងម៉ាហ្វ្រែជាមួយនឹងបាលីនិយាយពីអប៉ាក់ម៉ាហ្វ្រែហ្នឹងចាប់ផ្ដើមមានតំណងស្នេហាញ៉េញ៉ៃផ្ដាស់ផ្ដាស់តាក់ទងស្រីផ្សេងផ្សេងអញ្ចឹងណាធ្វើឲ្យបាលីពិបាកចិត្តខ្លាំងមែនតែនអញ្ចឹងបាលីគឺលក្ខណៈហៀងអន់ចិត្តដែរធម្មតាស្រីស្រីលក្ខណៈគេហៀងអ៊ីកណ័រទៅគេថាខ្លួនឯងអខអត់ស្អាតអញ្ចឹងបាលីក៏សម្រេចចិត្តទៅកែសម្ផស្ស
từ chạm cho mó từ chạm một ấy slim từ chạm vào bảy mọt ấy chẳng từ hay nó bên là Mafred khơi Mafred vậy theo là một tuổi mẹ một slim mẹ họ sẽ được mua này vậy thôi thôi mà đấy bên là nhớ ấy gọi là đây đôi bị cái the clean cho ngay sành đó nó ấy nâng ấy đọc bề ở chất mơ tới khơi cứ tơ mòn tơ ít là hay tơ tăng bị cái bát ở trong trường bề sáng kia ấy gọi là đây tay đọc bề sẽ là nhạc xe nhé, ấy có tập này đàn chẳng biết xong đây là mà phát cứ thôi ở bà lý bà chất khăn mẹn tàn hay thông bà bà lý chọn miên của xe môi chọn bà cát con môi chẳng nè thôi bật bà lý chỉ mùi nó mà phát ở toàn hiệp can chỉ mùi khi có bật mẹ bà tay bố kê nơi chỉ mùi khi này dù vậy hay mà phát bà này dạy thác quật ở trong bàn con có ở trong co sang của tôi xa ấy chỉ mùi nâng bà lý nâng tê sau đó bê đàm mà phát cuốn kê nâng á cầm bông tàn lùi mình tàn nẹ tàn hồn xảy nhì ôn bong chỉ mùi này đi chỉ trả ơn xe nhẹ tiệt nó bê nó hay đà bà lý khô chất khăn mẹn tàn broken heart hay nó hopeless ở sân khâm khlang mẹn tên mong hay ca trom rồi bỏ mà nó khác còn mình cầm nọt này nhưng ca trom rồi bỏ bà lý nó bên nâng cứ đo limit mua vậy xong rồi bà lý cứ thơm miệng bọt vì sao xong rồi bà đây môn mà đo ngay nhưng bà lý đăng cho ba mẹn tên thay bánh cái lương nâng mệt hay nó bê tài xong rồi tới miền chiêm bà lạc bình tay chẳng hết chẳng lực ní bà lý chọn bánh cái lương ở snack bà lý bán tờ hiền bánh cặp lưỡng hay liên plan nâng dọc thang plastic hiệp bình cổ đồ ớt hiệp bình trang đầm mây nghi xuống xâm án cả lãnh cạn hẹt nâng người giúp thay tìm một hai mũi khai về chữ kênh cho năm bí bọn đọc bà tốt bì bà lý hay nâng mà phát bố kê bán tạ đá lên cho mũi khnếp bình mặt ngay hay bà lý cứ chăm ôi mà phát mà quên ngất kênh luộn chẳng bê kênh luộn bà có chỉ sạp ấy ớt lưỡi bà lý bán dọc thang plastic tờ hiệp bình cổ đồ ớt hiệp bình trang nó cũng ai cà phía, cà phía cũng ai nó bê đạp bánh tứ mình chìm bà lạc bình tè chẳng hết chẳng hầm lòng bê đạp mà phát của bông kênh lụa nắng bà lý bàn dọc cặp lưỡng tờ bánh của ba mà phát chùm luôn buôn khó áp hay bà tọa bì mà phát bàn sạp hay bà lý bàn dọc hiện cài đạp mà phát mà cặp dọa mà sân à nè chèn xo lưỡng môn nắng ấy dọc mà à chỉ còn cần chúng bà lý ban dọc xạ sọc chỉ con con là bà mà phát nâng từ nhuột cho từ nông thông cà rèm hay chạy xì mong bì lờ chúng liên ban dọc thông cà rèm nâng từ đã nơi chôn khổm ạ kia chỉ mùi nâng thông cà rèm là bà hô gà lục môn đài cả bắt khương là bà mà phát đồng bông lai nâng cứ ấm bên nửa chấp ở đóm tề hay cả một tuyết mất phê là bà lý có ban xua từ can bà lý thè nè tư mà phát mình có khơi chân hay bà lý có thuê chìa đăng tại căn bà lý ông bị đồng đăng bạch luôn rồi bà phát vậy tư hàng cửa em nâng hay nâng apartment đài bà lý luôn nói cứ sân nâng nâng kia cho mùi kia có đau một tiên nơi thằng ngay tìm là muối khai bà muối cho năm bì bọn tập muối nơi thằng ngay nâng tùy dỗ nơi nâng kia nâng việc ở bàn phát tù đôi chân này hãy cầm một co đài thở chôn mà chú chôn nơi nâng kia nâng tư tài chốc tư bình nật mơ chôn cửa ông đầy cầm một co chú chôn quạt của bàn khơi thông cửa em đại viết bộ bình tật đòi xì mòn hay nước nông thông cả đẹp đàn pi nâng cư miên thông cả đẹp muối miên liên trường mặt hàng chanh mèo chân dương xạ xe máy mở dương khuyên xì mòn hay miên liên trường mặt hàng chanh máu miên thường ấy cắt láng và có chụp nhẹp áo khá lăng ấy đôi chân này cả mà con nâng có bán đăng tại căn bà lý nước ngay mà tốt nước ngay tìm bằng bớt hay bằng muối chân năm pi bằng một phây muối miên nạ chất khang mà nẹ quát chia nẹ chất khang là bà bà lì quát bàn bà đạp tờ căn bà lì tha quát song say tha ca bạch khuôn bà mà phát nâng tẹt tông từ nâng bà lì hình dạy bì bà lì vinh bà tòa bị đăng tha miên kê rô khuyên thông cả đại em là miên xạ xọp miên chạ xì mong ấy bênh nâng ấy sau đó bên nâng bà lì cứ bàn tờ đọt lùi bì tờ nế kia hay bà lì bàn dọc visa passport rốt tờ căn bà lì dân hót đảm bây tên xâm bốt bù tờ căn bà tê bà rì bọn tay bà lì có bàn dìm cho đọa chân châu dân hót đảm bây chấp khuôn bà lì đài bà tòa bì bà lý bán khinh bà lý diêm chỉ cho nẹ nơi khăn nông bà lý nhân hót nâng bà lý có bán chênh bì bà lý nâng tới check in nơi khăn nông tè sản nạc mạc lấy nơi khăn nông tè sản nạc thô mê dấu bà lý bán nơi khăn nông tè sản nạc nâng mặt ngay nơi ngay bà tòa bì có bán chênh bì tè sản nạc nâng mạo hay bà lý có bán xa mẹ chất thè nơi tầng côi lên nơi chân nẹ lên bì dụ lông nẹ lên play nơi tám play nâng ấy bà lý bán tầng côi dì lên mùi kê tôn tai phép kê thè niên bà chất trong xâm nạp luôn bà lý bán phép tới căn bộ đồng đẹp nâng thè ở bà lý bán hồ khơi xạ xóm nâng nơi khang khổm hàng phỏ niên chân đại xa tầm mơ tới hiện song say bộ đồng đẹp nâng có bán tê tầm phép bà lý ông bì bò mê rộng bà lý cơ đồng mơ tiết nâng ngay tì đọc khai bộ mũi chân nằm bì bò đọc mũi nơi mong bòm bà xăm xâm tì bê bật
ប៉ូលីសក៏បានចុះទៅចាប់ខ្លួនបាលីសដែលកំពុងតែស្ថិតនៅតាមដងផ្លូវក្រោយមកទៀតប៉ូលីសក៏បានរកឃើញអត្តសញ្ញាណសាកសពទាំងពីរនឹងគឺជា Manfred ហើយនិង Holger នៅពេលនោះបាលីសក៏បានទទួលស្គាល់ដែរហើយនឹងសារភាពអំពីរបៀបដែលនាងបានសម្លាប់ដល់នាងបានយកអណាអាឈើនឹងទៅកាត់សាកសពពួកគេជាកង់កង់ហើយយកទៅដាក់ក្នុងធុងការ៉េមនិងចាក់ស៊ីម៉ងពីលើហើយព័ត៌មានករណីឃាតកម្មមួយនឹងគឺផ្ទុះខ្លាំងមែនតើនៅក្នុងប្រទេសអូទ្រីសហើយនិងប្រទេសអេស្ប៉ាញមានអ្នកខ្លះគេនិយាយថាមែនមែនបាលីអាចសម្លាប់មនុស្សមាសធំចឹងដោយម្នាក់ឯងបានទេហើយណាមួយបាលីជាមនុស្សស្រីល្អិតនេះគ្មានកម្លាំងណាដែលទៅសម្លាប់គេចឹងទេប៉ុន្តែមានអ្នកខ្លះទៀតគេនិយាយថាសុបិនខ្ញុំក៏គិតដែរថាអត់ទេបាលីអាចសម្លាប់បុរសអាចសម្លាប់ប្តីមុនហើយនឹងសងសាក្រោយនឹងបានដោយសារអីយើងគិតមើលអ្នកដែលធ្វើការនៅក្នុងហាងក្រែមមានកម្លាំងកដៃខ្លាំងណាខ្ញុំក៏ធ្លាប់ដែរពេលយើងឈ្គាក្រែមញ៉ាំមកអាក្រែមនៅក្នុងធុងក្រែមហ្នឹងគឺពិបាកមែនតើអញ្ចឹងអ្នកធ្វើការនៅក្នុងហាងក្រែមគឺសុទ្ធតែមានកម្លាំងខ្លាំងហើយសំបីបាលីក៏និយាយដែរថានាងបានសម្លាប់សងសាហើយនឹងប្តីមុនហ្នឹងគឺនាងបានធ្វើសកម្មភាពនឹងតែម្នាក់ឯងហើយនាងបានពឹងមិត្តភក្តិរបស់នាងតាមម្ដងគត់គឺពឹងមិត្តភក្តិរបស់នាង2នាក់ឲ្យមកជួយលើកទូទឹកកកហ្នឹងនៅពេលនោះក៏មានការវិភាគទៅលើផ្នែកស្មារតីរបស់បាលីផងដែរហើយក៏រកឃើញថានាងមានបញ្ហាផ្លូវចិត្តធ្ងន់ធ្ងរហើយអាចមានគ្រោះថ្នាក់ខ្លាំងនាងប្រហែលជាអត់មានស្មារតីពេញលេញនោះទេអំឡុងពេលដែលធ្វើសកម្មភាពគេថាបាលីមាន personality seriously disorder ដែលបញ្ហានឹងកើតមានឡើងនៅពេលដែលនាងផ្ទុះកំហឹងលក្ខណៈថាដល់ limit ធំនៃបានឯងអញ្ចឹងសកម្មភាពមួយចំនួនវាអាចនឹងកើតមានឡើងហើយបាលីអត់អាចទប់សកម្មភាពរបស់នាងបានទេបាលីបាននិយាយថានាងធ្លាប់គិតថានាងចង់រត់ចេញពីទំនាក់ទំនងដែលធ្វើបាបផ្លូវចិត្តរបស់នាងប៉ុន្តែដែលគេចផុតទៅគឺជួបរហូតនាងនិយាយថាអ្នកដែលបានស្លាប់ហ្នឹងគឺសមតែទទួលបានហើយក្រោយមកទៀតនៅថ្ងៃទី5ខែ9ឆ្នាំ2012គេបានធ្វើការកាត់ទោសទៅលើបាលីដែលជាប់ពាក់ព័ន្ធទៅនឹងករណីឃាតកម្មសម្លាប់ Manfred ហើយនិង Holger នៅពេលនោះខាងតុលាការបានប្រកាសថាបាលីជាមនុស្សឈាមត្រជាក់ជាសត្រីគ្មានសីលធម៌បើសិនជាយើងសង្កេតទៅលើទឹកមុខរបស់បាលីនៅក្នុងតុលាការនឹងវិញគឺនាងមិនសមបីតែយំឬក៏មុខសោកសៅបន្តិចក៏គ្មានដែរនៅពេលហ្នឹងបាលីនាងបាននិយាយថាបើសិនជាខ្ញុំយំចេញមកអ្នកទាំងអស់គ្នាប្រហែលជានិយាយថាអីកំពុងតែសម្ដែងកុនអីហ្នឹងខ្ញុំដឹងថាអ្វីដែលខ្ញុំធ្វើហ្នឹងវាគួរឲ្យស្អប់ខ្ពើមហើយខ្ញុំពិតជាព្យាយាមតាំងចិត្តមិនឲ្យយំនោះទេខ្ញុំទទួលយកនៅការជេរស្ដីបន្ទោសពីមនុស្សគ្រប់គ្នាក្រោយមកទៀតគេបានបន្តធ្វើការកាត់ក្តីទៅលើបាលីនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2012នៅពេលហ្នឹងគេកាត់ក្តីឲ្យបាលីជាប់គុកមួយជីវិតហើយក៏បន្តតាមដានផ្នែកស្មារតីរបស់បាលីផងដែរនៅឡុងខែ8ឆ្នាំ2016គេក៏សម្រេចចិត្តបញ្ជូនបាលីចេញពីឃុំឃាំងនៅក្នុងគុកមនុស្សស្រីហ្នឹងទៅឃុំឃាំងនៅក្នុងគុកមនុស្សប្រុសវិញវិញមានមូលហេតុឥឡូវខ្ញុំនិយាយបកទៅក្រោយវិញនៅក្នុងឆ្នាំ2011នៅពេលដែលប៉ូលីសឃាត់ខ្លួនបាលីសហ្នឹងនៅក្នុងឆ្នាំ2011ហ្នឹងបាលីសគឺបានតាក់ទងជាមួយនឹងសងសាក្រោយម្នាក់ទៀតហើយបាលីសក៏មានផ្ទៃពោះអញ្ចឹងខាងនៅពេលហ្នឹងខាងកន្លែងឃុំឃាំងហ្នឹងក៏បានអនុញ្ញាតឲ្យបាលីសបន្តពពោះហ្នឹងរហូតដល់កើតកូននៅក្នុងគុកនៅក្នុងគុកមនុស្សស្រីហ្នឹងហើយក្រោយមកទៀតនៅក្នុងគុកមនុស្សស្រីហ្នឹងគេក៏អនុញ្ញាតឲ្យបាលីសរៀបការជាមួយនឹងឪពុកប្រុសក្មេងហ្នឹងនៅក្នុងគុកហ្នឹងទៀតអញ្ចឹងនិយាយមើលអ្នកទោសស្រីស្រីគឺចំណែនបាលីសខ្លាំងមែនតែនទាំងស្អាតទាំងមានការមើលថែពីឆ្មាំគុកហើយមានកូនហើយមានប្តីទៀតហើយបានរៀបការនៅក្នុងគុកហ្នឹងទៀតសួរថាអ្នកទោសផ្សេងថៃមិនចំណែនបើគ្នាជាមនុស្សស្រីទេនេះនៅពេលហ្នឹងគឺមានអ្នកទោសស្រី2នាក់មានបំណងចង់សម្លាប់បាលីសហើយអ្នកទោសស្រី2នាក់ហ្នឹងដូចជាគេបានបន្ថែមទោសឲ្យជាប់គុកបន្ថែមទៀតតែខ្ញុំអត់និយាយលម្អិតពី2នាក់អ្នកទោសស្រី2នាក់ហ្នឹងណាអញ្ចឹងនិយាយមកនៅពេលដែលបាលីសគេបញ្ជូនមកគុកមនុស្សផុសវិញហើយបើយើងគិតថានៅក្នុងគុកជាមួយនឹងមនុស្សស្រីគួរឲ្យខ្លាចប៉ុន្តែមកនៅក្នុងគុកជាមួយនឹងមនុស្សផុសវិញនេះវាគួរឲ្យខ្លាចជាងខ្ញុំគិតអញ្ចឹងឥឡូវគឺយើងចូលមកដល់ចំណុចចុងក្រោយនៃវីដេអូហ្នឹងហើយសរុបមកមាន11ចំណុចដែលយើងត្រូវស្វែងយល់ពីករណីមួយហ្នឹងហើយវាមានចំណុចខ្លះគឺគួរឲ្យខ្លាចមែនតើអំពី case របស់ Ice Cream Killer ឬក៏គេហៅករណីហ្នឹងថាជា Ice Lady មាន11ចំណុចដែលខ្ញុំលើកឡើងយកមកនិយាយចំណុចទី1គឺយើងដឹងឲ្យវាជាចំណុចគួរឲ្យខ្លាចជាងគេតែបាលីសបានយកម៉ាស៊ីនអាណាអា
ឈើនឹងឯងយកទៅអាសាកសព Hogger ហើយនឹងមក Fred កាត់ជាកង់កង់ហើយបន្ទាប់មកបាលីបានយកបំណៃសាកសពជាកង់កង់នឹងយកទៅដាក់នៅក្នុងធុងក្រែមហើយចាក់ស៊ីម៉ងពីលើនឹងទី2គឺបាលីបានទុកសាកសពទាំងពីរនឹងនៅពីក្រោមហាងក្រែមឥឡូវយើងសាកសម័យមើលថាយើងចង់ទៅហាងក្រែមទៅញ៉ាំអី sweet sweet ផ្អែមផ្អែមឲ្យមានអារម្មណ៍ល្អអញ្ចឹងណាតែយើងដឹងទេថានៅពីក្រោមហាងក្រែមវាមានរបស់ខិចខិចចឹងសម័យអត់ចេញហើយចំណុចទី3នៅពេលដែលគេហៅឃើញសាកសពហ្នឹងគឺបាលីឆ្លៀតរត់ទៅពលានយន្តហោះយាអ្នកឃើញអត់នឹងចំណុចទី4បន្ទាប់ពីបាលីបានសម្រាប់ប្តីមុនបានសម្រាប់ហូហ្គើហើយនឹងម៉ាហ្វ្រេតហើយអត់ភ្លេចទេលាបកញ្ចក់ដៃសម្អាតកញ្ចក់ដៃយំគេជាស្អាតស្អាតគេត្រូវស្អាតជានិច្ចហើយចំណុចទី5វិញគេហៅឃើញថាបាលីមានស្មារតីអត់ប្លោះក្តីទេយាយទៅបាលីជួបប្តីធ្វើបាបផ្លូវចិត្តជួបសង្សារអត់យល់ចិត្តអញ្ចឹងនាងមានបញ្ហាផ្លូវចិត្តសតិអារម្មណ៍ផុសបាលីគឺអត់ប្រក្តីដូចមនុស្សទូទៅទេចំណុចទី6នៅអំឡុងពេលដែលបាលីឃុំខ្លួនហ្នឹងគេហៅឃើញថាបាលីមានផ្ទៃពោះនិយាយមកដល់ចំណុចទី7គឺនៅក្នុងឆ្នាំ2012គេបានអនុញ្ញាតឲ្យបាលីរៀបការជាមួយនឹងសង្សារដែលបន្ទាប់ពីនាងបានប្រកាសកូននឹងហើយអញ្ចឹងអាចំណុចដែលនាងមានផ្ទៃពោះហើយនឹងនាងបានរៀបការនៅក្នុងគុកហ្នឹងគឺធ្វើឲ្យអ្នកទោសໃສៗចំណែនខ្លាំងមែនតែនអាហ្នឹងឯងជាមូលហេតុដែលគេក្រោយមកទៀតគឺចូលទៅដល់ចំណុចទី8គេបានបញ្ជូនបាលីចេញពីគុកមនុស្សស្រីទៅនៅក្នុងគុកមនុស្សប្រុសវិញនិយាយមកដល់ចំណុចទី9ចំណុចទី9ហ្នឹងណាគោលបំណងរបស់បាលីតែមួយគត់គឺនាងចង់មានផ្ទៃពោះហើយអ្វីដែលនាងបានជាចុងក្រោយនឹងគឺបាលីមានផ្ទៃពោះហើយអញ្ចឹងបាលីបានសម្រេចគោលបំណងហើយសតិស្មារតីផងបាលីនឹងក៏ប្រសើរឡើងដែរនិយាយមកដល់ចំណុចទី10ចិត្តដល់ចំណុចចុងក្រោយហើយមានអ្នកកសែតម្នាក់ដែលគាត់មានឈ្មោះថាម៉ាទីណាគាត់បានសរសេរចេញសៀវភៅអំពីរបស់បាលីដែលមានឈ្មោះថា My True Lives The True Story of Ice Lady ហើយនៅក្នុងសៀវភៅហ្នឹងគឺបានសរសេរអំពីអនុស្សាវរីយ៍នៃរឿងក្តីឃាតកម្មដែលបាលីបានសម្លាប់មនុស្សទាំងពីរនាក់ហ្នឹងនៅក្នុងសៀវភៅហ្នឹងអត្ថន័យជារួមមកគឺនាងបានសរសេរថាជីវិតរបស់នាងគឺចាប់ផ្ដើមតចាស់តចង់ថ្មីនៅពេលដែលនាងមានផ្ទៃពោះហើយជីវិតមនុស្សទាំងពីរនាក់ដែលនាងបានសម្លាប់ហ្នឹងគឺវាគ្រាន់តែជារឿងអតីតកាលនាងខ្ចប់វាទុកនៅក្នុងអតីតកាលចូលមកចំណុចទី11ដែលយើងនឹងស្មានដល់ថាបាលីលើកដៃសម្រាប់មនុស្សទាំងពីរអ្នកហ្នឹងតាំងពីក្មេងមកបាលីជាក្មេងស្អាតហើយឆ្លាតមានការមើលថែបានយ៉ាងដិតដល់ពីគ្រូសាហើយបាលីអាចនិយាយថាជាបញ្ញវន្តមនុស្សដែរដែលបាលីបានរៀនចប់សាកលនៅ School with Honor ហើយក្រោយមកទៀតបាលីបានទៅប្រទេសអាឡឺម៉ង់រៀន Master 3ខែតែត្បិតនៅក្នុងខ្លួនបាលីមានចំណេះដឹងទាំងអស់ហ្នឹងក៏ប៉ិតមែនបាលីនៅតែលើកដៃសម្រាប់ប្តីមុនហើយនឹងសងសាក្រោយចង់និយាយថាចំណេះដឹងពេលខ្លះយើងមានប៉ុន្តែមនុស្សនៅពេលដែលឈានទៅដល់បញ្ហាស្ថិតអារម្មណ៍ធ្ងន់ធ្ងរវាដល់លីមីតមួយដែលវាផ្ទុះដូចភ្នំភ្លើងផ្ទុះចឹងណាអត់អាចទុកខ្លួនឯងបានក៏លើកដៃសម្រាប់គេចឹងណាអ្វីដែលខ្ញុំចាប់បាននៅក្នុងរឿងក្តីហ្នឹងតែមួយគត់ទេគឺអណិតបាលីត្រង់ថាជួបមនុស្សអត់ស្មោះអញ្ចឹងអាហ្នឹងវាជាបញ្ហាចម្បងគាត់ឯងដែលធ្វើឲ្យបាលីលើកដៃសម្រាប់អ្នកទាំងពីរអ្នកហ្នឹងប៉ុន្តែខ្ញុំនិយាយតតែអញ្ចឹងខ្ញុំមិនអនុញ្ញាតឲ្យ support ឲ្យបាលីគ្រប់គ្រងឲ្យបាលីសម្រាប់គេអញ្ចឹងឯងគឺខ្ញុំគ្រាន់តែចង់និយាយថានៅពេលដែលយើងជួបបញ្ហាអីមួយនៅពេលយើងស្អប់អ្នកណាម្នាក់និយាយចេះមកទៅយើងមិនត្រូវយកដំណោះស្រាយសម្រាប់មនុស្សយកមកបញ្ចប់បញ្ហាហ្នឹងឯង anyway អ្នកខ្ញុំគិតមិនដែរតើលើរឿងក្តីហ្នឹងអាចបញ្ចេញមតិយោបល់បានចង់និយាយបិទគូវីដេអូនេះណាថាឆ្នាំ2022ហើយយើងធ្វើមនុស្សស្មោះទៅស្នែងមួយដងមួយនិយាយទៅខ្ញុំស្អប់អាពាក cheating នឹងខ្លាំងមែនតើហ្មងយើងឈប់ cheat គេទៅស្នែងមួយដងមួយទៅមិនដូចពីគេថាស្នែងទាំងអស់ស្មោះម្ដងមួយណា no អត់ទេពាក្យព្រាននារីសត់សាទអូខេ anyway ខ្ញុំនិយាយដល់ស្អប់កលរបស់កលនេះអរគុណអរគុណច្រើនដែលបានមើលវីដេអូនេះដល់ចប់ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយបាយ stay safe